សូមគោរពនឹងជំរាបសួរលោកស្រីទូរទស្សនិកជនជាទីគោរពនេះគឺជាកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ទី159ប្រធានបទវ័យនៅក្នុងសប្តាហ៍នេះសូមរយៈអំពីការរុករករ៉ែទីតញោមនៅតំបន់ដែនជម្រកសត្វព្រៃនិងផលប៉ះពាល់របស់វាអមដោយការពិភាក្សានៅក្នុងស្ទូឌីយោជាមួយវិក្កាមមានបទពិសោធន៍រីឯប្រធានបទខ្លីបង្ហាញពីព្រះពុទ្ធសាសនាវគ្គនយោបាយសង្គមលោកអ៊ុយប៊ូមីននឹងបង្ហាញជលុកអ្នកអំពីការបោះផ្សាយមូលបត្រកម្មសិទ្ធិជាសាធារណៈចុងបញ្ចប់នៃកម្មវិធីគឺចម្រាប់រំកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ទី159ស្ដីពីសំណង់ building ប្រភេទប្រឈមមុខនឹងការបាក់ស្រុតមនោទស្សនាប្រតិបត្តិក្រុមប្រកម្មវិធីសមត្ថភាពបានជួបសម្ភាសជាមួយមហាជនតាក់ទងទៅនឹងការយល់ដឹងការរុករករ៉ែនិងជំរកសត្វព្រៃខាតកោះកុងដែលមានព្រំប្រទល់ជាប់នឹងប្រទេសថៃឥឡូវនេះកំពុងមានការសិក្សារុករករ៉ែប្រភេទទីតញោមនៅតំបន់នេះប្រសិនបើឈានដល់ការធ្វើអាជីវកម្មរ៉ែតើនឹងមានផលប៉ះពាល់ដល់តំបន់ទេសចរធម្មជាតិនិងជីវភាពប្រជាពលរដ្ឋនៅតំបន់នោះបែបណាខ្លះតើមានការបោះស្រយាណាដែរកម្មវិធីរបស់យើងនឹងបង្ហាញជូនអ្នកនៅពេលបន្តិចទៀតនេះតែលើសូមអញ្ជើញតាមដានទស្សនាទស្សនៈមហាជននិងកិច្ចសន្ទនារបស់លោកស្រីធុនៅក្នុងស្ទូឌីយោចានៅក្នុងថ្ងៃនេះកម្មវិធីយើងសូមលើកយកប្រធានបទមួយស្ដីអំពីការរុករករ៉ែនៅក្នុងដែនជម្រកសត្វព្រៃដែលយើងបានអញ្ជើញលោកព្រំហឹងលោកជាប្រធានសហគមន៍អេកូទេសចរនៅឃុំជីផាតខេត្តកោះកុងជំរាបសួរលោកចាសុខសប្បាយទេសុខសប្បាយបងចានេះខ្ញុំសូមជម្រាបថាលោកព្រំហឹងលោកជាអតីតអ្នកប្រកបរបរបាញ់សត្វព្រៃហើយនៅក្នុងសហគមន៍របស់លោកមានជំនាញខាងផ្នែកមគ្គុទេសសប្តាហ៍ថ្ងៃនេះហើយលោកក៏មានបទពិសោធន៍ជាច្រើនតាក់ទងទៅនឹងការរស់នៅនិងតម្រូវការរបស់សត្វព្រៃចាហើយជាបន្តទៀតនេះខ្ញុំសូមអញ្ជើញលោកនិងទូតទស្សនិកជនតាមដានស្ដាប់នៅការបញ្ចេញមតិរបស់សាធារណជនតាក់ទងទៅនឹងប្រធានបទរបស់យើងថ្ងៃនេះសូមអញ្ជើញមានតែបានជួបសត្វតម្រៃព្រៃទេអត់បានជួបទេជួបកាលចំនួនតែអាណាធិបតេយ្យដែលធ្វើឈើកាលចំនួន93 94ហ្នឹងរហូតហ្នឹងខ្ញុំជួបនឹងវងនៅកន្លែងនេះហ្នឹងធំសាំងកពិតនៅកន្លែងនេះហ្នឹងមានតែលឺអ្នកស្រុកអ្នកភូមិគាត់និយាយតែគាត់ធ្លាប់បានជួបសត្វតម្រៃព្រៃទេធ្លាប់លឺគេថាមានបងតាមលឺគេនិយាយថាអស័យជុំបាន30ក្បាលបងមានដឹងតម្រៃមាននៅក្នុងខេត្តណាខ្លះបាទខ្ញុំអត់ដឹងដែរកោះកុងឃើញច្រើនហ្មងភាគច្រើនហ្មងគិតថាតម្រៃនៅប្រទេសខ្មែរយើងសពថ្ងៃហ្នឹងមានការកើនឡើងឬក៏ថយចុះអត់កើនឡើងថយចុះបងព្រោះវាភាគច្រើនអ្នកដើរដាក់អន្ទាក់ដើរប្រមាញ់ដើរអីហ្នឹងបងពួកចិនពួកអីមកកគុកកកាក់អីពេញណានអីចឹងវារួតបាត់ឥឡូវហ្នឹងមានក្រុមហ៊ុនឬក៏មានមនុស្សចូលទៅធ្វើការស្រាវជ្រាវរុករករ៉ែតើអាចធ្វើឲ្យប៉ះពាល់យ៉ាងណាខ្លះដល់សត្វតម្រៃដែលវារស់នៅកន្លែងនោះបាទខ្ញុំអត់សូវដឹងដែរតាមខ្ញុំយោបល់ខ្ញុំបើគិតទៅបើធ្វើអញ្ចឹងគួរឲ្យប៉ះពាល់សត្វព្រៃចាដល់ធ្វើអញ្ចឹងដាក់វាយថ្មវាយអីហ្នឹងវាកទុះឌុងដាំងលឺដល់ណាដល់ណីព្រោះអីអាសត្វព្រៃវាផ្អើលអត់ហ៊ាននៅចិត្តមិនដល់ដល់សត្វព្រៃទេតែប្រជាជនដែលរស់នៅហ្នឹងក៏ដូចថាបាក់តនុបបាក់អីយ៉ាងណាមួយក៏វាបាក់រស់នៅដែរផលដែលទាញយកអំពីរ៉ែនិងការថែរក្សាសត្វព្រៃតើមួយណាវាមានតម្លៃជាងខ្ញុំសូវដឹងដែរទាំងតម្លៃចេះប៉ុន្តែបើថាបើបាល់ខ្ញុំវិញខ្ញុំថាបើសត្វព្រៃវាមានតម្លៃជាងគាត់យើងរករ៉ែมันប្រយោជន៍ជាងចំណែកពីហ្នឹងបើនិយាយទៅវាផលប្រយោជន៍គឺបើសណាថាដោះស្រាយនៅប្រទេសជាតិគោដូចថាព្រៃវានៅធំយើងសัตว์ហ្នឹងដូចថាវាយើងមានក្រុមហ៊ុនចូលទៅយករ៉ែហ្នឹងវារីកចម្រើនក្នុងប្រជាពលរដ្ឋតែសัตว์ហ្នឹងក៏អាចងាកចេញបានព្រៃវានៅធំថាបើសិនជាក្រុមហ៊ុនចេះតែរីកចេះតែរុករ៉ែនៅតំបន់នៅដែលមានសត្វតម្រៃហ្នឹងណាអ៊ំតែតម្រៃអាចរត់ពីស្រុកខ្មែរទៅនៅប្រទេសគេផ្សេងទេអ៊ំខ្ញុំថាអាចព្រោះអីព្រៃឆ្លងដែននាបបានដូចជាខាងទៅខាងឡាវក៏ព្រៃជាប់គ្នាទៅខាងថៃក៏ព្រៃជាប់គ្នាវាព្រំដែនជាប់គ្នាទៅត្បូងក៏មានតាមការបញ្ចេញយោបល់របស់ប្រជាពលរដ្ឋអំបញ្ញមិញនេះយើងឃើញថាប្រជាពលរដ្ឋខ្លះមានប្រសាសន៍ថាសប្តាហ៍ថ្ងៃនេះសត្វដំរីនៅក្នុងប្រទេសយើងមានការថយចុះតែខ្លះទៀតថាមានការកើនឡើងដូច្នេះនៅក្នុងតំបន់ដែលលោករស់នៅផ្ទាល់តើសត្វដំរីរបស់លោកនោះមានការកើនឡើងឬមួយក៏ថយចុះជាក់ស្ដែងគឺនៅក្នុងឃុំជីផាតយើងខ្ញុំបាទគឺសត្វដំរីគឺអត់មានថយចុះទេចា៎បាទដោយសារតំបន់នេះពីដើមគឺជាដែនដីចម្រោកសត្វដំរីដ៏សំខាន់
តែពីដើមដោយសារមានការកាប់ព្រៃឈើនិងការបរបាញ់សត្វចាបាទដូច្នេះសត្វដំរីអាចកិច្ចទៅនៅតំបន់ផ្សេងៗហើយជាក់ស្ដែងនៅក្នុងជាផាត់បន្តសប្តាហ៍ថ្ងៃនេះទី1គឺយើងបានការពារនៅក្នុងតំបន់ចាបាទហើយទី2គឺយើងអាចស្ងប់ស្ងាត់ពីអាណាធិបតេយ្យនៃព្រៃឈើចាដូច្នេះសត្វដំរីអាចកើនឡើងក្នុងតំបន់ជាផាត់ចាហើយជាក់ស្ដែងគឺក្នុងមួយថ្ងៃមានន័យថាប្រជាជនគាត់អាចឃើញនៅចំណុចនេះគាត់ថាមានដំរីហើយនៅកន្លែងផ្សេងគាត់អាចថាមានដំរីទៀតចាបាទហើយដូចជារូបខ្ញុំផ្ទាល់ក៏ខ្ញុំបានដឹងដែរដំរីអាចមានកូនមានអីវានាំគ្នាដល់រ៉ូស៊ីនៅតាមដងព្រែកនិងដងស្ទឹងចាបាទហើយមិនត្រឹមតែប៉ុណ្ណឹងយើងអាចឃើញប្លែកពីគ្នាមានន័យថាដំរីខ្លះវាអាចមានលក្ខណៈជាដំរីស្ដគឺវាមានដានជើងផ្សេងបាទហើយលក្ខណៈជាដំរីភ្លុកគឺវាដានជើងផ្សេងដូច្នេះយើងអាចប៉ាន់ស្មាននឹងការពភាករបស់ប្រជាជនក្តីរួចដូចជាអ្នកមានជំនាញនៅក្នុងការសិក្សាអំពីដំរីហ្នឹងអាចថាតំបន់ជាផាតយើងមានដំរីកើនឡើងចាហើយជាបន្តទៀតនេះសូមអញ្ជើញទូទស្សនិកជននិងលោកតាមដានទស្សនៈបទយការបស់យើងដែលស្ដីអំពីការរុករករ៉ែនៅក្នុងដែនជម្រកសត្វដំរីសូមអញ្ជើញកម្ពុជាជាប្រទេសដែលមានសំណាងពីព្រោះសម្បូរទៅដោយធនធានធម្មជាតិជាច្រើនប្រភេទដែលនៅក្នុងនោះមានសត្វដំរីផងដែរសត្វដំរីនៅកម្ពុជាជាប្រភេទ Asian Elephant ហើយបច្ចុប្បន្ននេះមាននៅតែ14ប្រទេសទេនៅលើពិភពលោកតាមការប៉ាន់ស្មានរបស់យើងដែលផ្អែកលើការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រនោះចំនួនសត្វដំរីព្រៃនៅកម្ពុជានៅចន្លោះពី400ទៅ500ក្បាលហើយភាគច្រើនដំរីហ្នឹងគឺរស់នៅផ្នែកនិរដីនៃប្រទេសកម្ពុជាគឺនៅខេត្តកោះកុងពោធិ៍សាត់បាត់ដំបងកំពតកំពង់ស្ពឺខេត្តបរសៃអនុផ្នែកទៀតហ្នឹងរស់នៅក្នុងខេត្តមណ្ឌលគិរីហើយតំបន់ជីផាតហ្នឹងគឺជាតំបន់មួយគេហៅថាតំបន់ Lowland ណាតំដីទំនាបហើយជាដែនជម្រកដ៏ល្អមួយដែលមានលក្ខខណ្ឌប្រកបសម្រាប់ដំរីព្រៃកំពុងរស់នៅទីនោះហើយមនុស្សភាគច្រើនក៏បានដឹងដែរថាដំរីរស់នៅក្នុងតំបន់ជីផាតនោះគឺប្រឡោះពីជីផាតទៅអរ៉ែងយើងហ្នឹងគឺម្ដុំហ្នឹងអ្នកធ្វើដំណើរឆ្លងកាត់ភូមិសាស្ត្រតំបន់ហ្នឹងស្ទើរតែគ្រប់គ្នាបានជួបប្រទះដំរីនៅតំបន់នោះតើប្រជាពលរដ្ឋរស់នៅក្នុងឃុំជីផាតស្រុកថ្មបាំងខេត្តកោះកុងធ្លាប់បានជួបសត្វដំរីព្រៃដែរឬទេខ្ញុំគិតថាសម្បូរដំរីខ្ញុំដើរជួបតញឹកដើរតែ2ថ្ងៃ3ថ្ងៃជួបដំរីមកជួបដានពេលឥឡូវនេះអត់តាន់រ៉ែដំរីអត់តាន់ណាទេគឺដំរីនៅជុំវិញបរិវេណយើងនេះបាទប៉ុន្តែពេលដែលរុករករ៉ែយើងមិនសន្និដ្ឋានថាដំរីនឹងនៅឬក៏មិននៅខ្ញុំអត់គេថាប៉ុន្តែហាក់ជាវាអាចចេញឲ្យបោះវាខ្លាចមនុស្សទាំងសត្វដំរីនិងសត្វផ្សេងក៏ដូចព្រៃឈើស្ថិតនៅតំបន់ជួរភ្នំក្រវាញពិសេសដែនជម្រកសត្វព្រៃក្នុងឃុំជីផាត់ស្រុកថ្មបាំងខេត្តកោះកុងទៅថ្ងៃខាងមុខមិនដឹងថាអាចគេចផុតពីការធ្វើអាជីវកម្មរ៉ែឬយ៉ាងណានោះទេពីព្រោះសពថ្ងៃមានក្រុមហ៊ុនមួយចំនួនបានកំពុងសិក្សាស្រាវជ្រាវរុករកធនធានរ៉ែនៅក្នុងតំបន់ព្រៃការពារក្នុងដែនជម្រកសត្វរឿងហ្នឹងវាអាចថាជាបញ្ហាបច្ចេកទេសផងហើយយើងបើតាមជាទស្សនៈរបស់ខ្ញុំយល់ឃើញថាព្រៃភ្នំនឹងវាមានវិសាលភាពធំណាស់ហើយការរុករករ៉ែរបស់យើងនេះខ្ញុំមើលទៅឃើញអាជ្ញាប័ណ្ណដែលក្រសួងឧស្សាហកម្មរ៉ែនិងក៏ដូចជាការអនុញ្ញាតដែលមានការសិក្សាស្រាវជ្រាវដោយក្រមរក្សាវិវត្តកម្ពុជាមានមតិរបស់អង្គការមួយចំនួនដែលធ្វើការអភិរក្សសត្វព្រៃនិងបរិស្ថានក៏ដូចជាប្រជាពលរដ្ឋខ្លះរស់នៅក្បែរតំបន់ជួរភ្នំក្រវាញពួកគាត់មិនចង់ឲ្យមានការសិក្សាស្រាវជ្រាវរុករកធនធានរ៉ែនិងការធ្វើអាជីវកម្មរ៉ែនៅទីនោះទេដោយសារតែពួកគាត់មានការព្រួយបារម្ភខ្លាចបាត់បង់ព្រៃឈើនិងសត្វព្រៃដែលកំពុងតែរស់រាននៅទីនោះហើយខ្ញុំក៏ពុំមានទស្សនៈអីប្រឆាំងឬក៏បង្អាក់ចំពោះការអភិវឌ្ឍនៅប្រទេសកម្ពុជាយើងដែរប៉ុន្តែយើងក៏ដើរទន្ទឹមគ្នាដែរយើងត្រូវការធនធានធម្មជាតិត្រូវការបរិស្ថានយើងល្អប្រសើរហើយក៏យើងក៏ចង់បានសេដ្ឋកិច្ចប្រទេសយើងមួយរីកចម្រើនទន្ទឹមនឹងគ្នាដែរសត្វព្រៃសត្វដំរីក៏យើងនឹងអាចមានគង់វង្សនេះជាទស្សនៈរបស់អ្នក
អ្នកធម្មជាតិគឺគាត់ស្រឡាញ់ធម្មជាតិធម្មតាអញ្ចឹងគាត់មើលឃើញអញ្ចឹងដែរក៏ប៉ុន្តែបើយើងចេះយើងពិនិត្យពិចារណាមួយបែបវិញថាបើយើងគិតដល់នឹងទៅគឺបានន័យថាអញ្ចឹងយើងនាំវារស់នៅរបៀបដូចមនុស្សពីដើមអត់មានអភិរក្សហើយខ្ញុំមិនជឿថាប្រទេសទាំងឡាយដែលនៅជឿលើពិភពលោកនេះលោកមិនរកមិនសួរស្វែងរករ៉ែទេហើយខ្ញុំជឿថាបើគ្មានរ៉ែធ្វើទៅសូថាមានស្អីផលិតយន្តហោះហ្នឹងដូចជារ៉ែទីតានញោមហ្នឹងគឺជារ៉ែមួយបម្រើឲ្យឧស្សាហកម្មតើគូរុករករ៉ែយករ៉ែឬក៏ទុកព្រៃឈើសត្វព្រៃឲ្យនៅគង់វង្សបើយើងមិនធ្វើការអភិវឌ្ឍទេគឺតែអភិរក្សរហូតក៏បានដែរអញ្ចឹងយើងចង់ឲ្យនៃពាក្យទាំងពីរហ្នឹងគឺថាបានជាប់លាប់ជាមួយគ្នាគឺយើងធ្វើការអភិរក្សផងណាអភិរក្សក៏ដើម្បីជួយដល់ការអភិវឌ្ឍដែរបាទហើយអភិវឌ្ឍហ្នឹងក៏មិនភ្លេចដល់ការអភិរក្សថែរក្សាបរិស្ថានទេគឺថាយើងធ្វើឲ្យពីរហ្នឹងថាអាចនៅមានជាមួយគ្នានឹងជាទស្សនៈរបស់ខ្ញុំថារដ្ឋាភិបាលនឹងឆែកមើលក្រុមហ៊ុនទាំងនោះជាក្រុមហ៊ុនពិតប្រាកដក្រុមហ៊ុនមានប្រវត្តិល្អដែរទេបាទបើក្រុមហ៊ុនដែលមានប្រវត្តិល្អក្រុមហ៊ុនមានគោលការណ៍របស់គេច្បាស់លាស់គេនឹងធ្វើសំណងទៅលើការផលប៉ះពាល់ទៅលើបរិស្ថានគេធ្វើសំណងទៅលើអ្វីដែលធ្វើឲ្យខូចខាតប្រយោជន៍ទៅដល់សហគមន៍មូលដ្ឋានគេនឹងយកការយកចិត្តទុកដាក់ទៅលើបញ្ហាអស់ទាំងនោះហើយចំណែកលោកម៉ែនសុរិយ័នអនុប្រធាននាយកដ្ឋានសត្វព្រៃនិងជីវៈចម្រុះរដ្ឋបាលព្រៃឈើបានអះអាងថានៅពេលនេះការគម្រាមកំហែងដល់សត្វដំរីព្រៃមិនទាន់មានបញ្ហានៅឡើយទេទោះបីតាមរូបភាពណាក៏ដោយការនិយាយបែបនេះគឺសំអាងទៅលើតំបន់ព្រៃការពារចំនួន23កន្លែងនិងរបស់រដ្ឋបាលព្រៃឈើចំនួន10កន្លែងមានផ្ទៃដីសរុបប្រមាណជាង1លានហិកតានៅទូទាំងប្រទេសយើងមិនអាចតនសន្និដ្ឋានបានឡើយដោយសារយើងមិនទាន់មានការធ្វើកិច្ចកម្មមួយច្បាស់លាស់ហើយជាទូទៅរដ្ឋាភិបាលមុនការផ្ដល់ការធ្វើកិច្ចកម្មលោកត្រូវការសិក្សាអំពីផលប៉ះពាល់ហ្នឹងបើសិនកាលណាផលប៉ះពាល់ធ្ងន់ធ្ងរទៅលើធម្មជាតិធនធានធម្មជាតិនោះការធ្វើកិច្ចកម្មឡើយយើងត្រូវថនថ្លៃឲ្យបានគ្រប់ជ្រុងជ្រោយព្រោះយើងគិតពីផលចំណេញផលខាតពាក់ព័ន្ធនឹងរឿងរុករករ៉ែនេះដែរមានមន្ត្រីខ្លះបានលើកឡើងថាសូមឲ្យក្រុមហ៊ុនធ្វើការសិក្សាស្រាវជ្រាវរុករករ៉ែនៅកម្ពុជាក្រោយពីទទួលបានអាជ្ញាប័ណ្ណរុករករ៉ែពីថ្នាក់លើហើយមេតាំងសហការជាមួយមន្ត្រីថ្នាក់ក្រោមផងខ្ញុំគ្រាន់តែសូមឲ្យក្រុមហ៊ុនអ្នកណាក៏ដោយបរទេសក៏ដោយក្នុងស្រុកក៏ដោយក្នុងការធ្វើការស្វែងរករកហ្នឹងគឺត្រូវមានរបាយការណ៍បច្ចេកទេសឲ្យច្បាស់លាស់ឲ្យប្រកបប្រជាកុំឲ្យធ្វើលំហើយកុំមកយកមកចុះតាមកសែតអីថាមានចំនួនប៉ុណ្ណេះបំប៉ោងទិន្នន័យអាហ្នឹងវាអត់ត្រឹមត្រូវទេត្រូវឲ្យមានរបាយការណ៍ច្បាស់លាស់មកយោងតាមមតិរបស់អង្គការមួយចំនួនបានសម្ដែងការព្រួយបារម្ភខ្លះៗពីផលប៉ះពាល់ដល់សត្វដំរីព្រៃនិងសត្វព្រៃដទៃទៀតនាពេលអនាគតប្រសិនបើក្រុមហ៊ុនសិក្សាស្រាវជ្រាវរុករករ៉ែពង្រីកការរុករករ៉ែនៅតាមតំបន់ព្រៃភ្នំកាន់តែច្រើនថែមទៀតលោកតាលោកមើលឃើញថាព្រៃការពារនៅតំបន់ជីផាតហ្នឹងគឺមានទំហំធំធេងដែរឬទេលោកបាទក្នុងហ្នឹងគឺខ្ញុំបានឃើញមែនបាទតំបន់ជីផាតក្នុងហ្នឹងជួរកណ្ដាលនៃភ្នំកវាញគឺយើងមានព្រៃដ៏ទូលំទូលាយចា៎បាទព្រោះនៅក្នុងតំបន់នេះគឺយើងអាចភ្ជាប់នៅឃុំ8ហើយយើងមានព្រំបន្ទាល់ចំនួនខេត្ត2ទៀតចា៎បាទហើយយើងនិយាយទៅសម្រាប់ខេត្តកំពង់ស្ពឺនិងពោធិ៍សាត់ចា៎បាទហើយមួយច្រកទៀតគឺយើងមានជាដែនថៃបាទវាមានព្រៃទូលំទូលាយក៏ប៉ុន្តែអ្វីសម្រាប់សត្វដែលអាចរស់នៅបានលុះត្រាតែវាមានប្រស្រ័យគ្រប់គ្រាន់សម្រាប់ក្នុងការរស់នៅរបស់វាមិនមែនថាមានព្រៃភ្នំច្រើនហើយមានព្រៃជ្រៅមានដើមឈើច្រើនវាអាចរស់នៅបាននោះទេបាទប្រធម្មតាសត្វវារស់នៅតាមបែបផែននៃសត្វបាទសត្វមួយយ៉ាងគឺដូចជាសត្វដំរីគឺវាអាចរស់នៅតំបន់ណាដែលមានទឹកជ្រៅទឹកច្រើនហើយมันអាចរីស្ងួតនៅពេលរដូវប្រាំងហើយវាអាចមានចំណីអាហាររបស់វានឹងស្រួលបរិភោគបាទជាក់ស្ដែងគឺនៅក្នុងតំបន់ជីផាតយើងអញ្ចឹងបាទនៅចំណុចក្បាលឆាយតាមាសហើយរហូតទៅដល់ព្រែកឆាយកៃគឺចំណុចហ្នឹងគឺជាអាងទឹកមួយដ៏សំខាន់
ហើយពាក់ព័ន្ធជាមួយនឹងសត្វក្នុងទឹកដូចជាត្រីនាគឬក៏ក្រពើភ្នំគឺតំបន់នឹងសម្បូរចា៎បាទហើយជាក់ស្ដែងគឺសត្វដំរីក៏អាចរស់នៅក្នុងតំបន់នឹងជាក់ស្ដែងនៅតំបន់នឹងបងចា៎បាទចាលោកមានប្រសាសន៍អំបញ្ញថាព្រៃធំធេងណាស់ជឿបើសិនជារដ្ឋសម្រាប់ចិត្តឲ្យសិទ្ធទៅក្រុមហ៊ុនណាមួយធ្វើការរុករករ៉ែនៅផ្នែកខ្លះនៃព្រៃនៅតំបន់ជីផាតហ្នឹងតើវាអាចធ្វើវាតើព្រៃដែលសេសសល់នឹងអាចគ្រប់គ្រាន់សម្រាប់សត្វឯទៀតរស់នៅដែរឬទេនេះបើតាមខ្ញុំធ្លាប់ដឹងនៅក្នុងតំបន់គឺវាអាចរស់នៅបានតែមកប៉ែកគឺអាចរស់បាននៅក្នុងចំនួនតិចតួចតែប៉ុណ្ណោះចា៎បាទហើយបើសិនជារាជរដ្ឋាភិបាលគាត់អនុញ្ញាតឲ្យក្រុមហ៊ុនបានធ្វើអភិវឌ្ឍរាយនៅក្នុងជីផាតហើយដូចបងមានប្រសាសន៍ថាវាអាចសត្វដំរីនឹងអាចរស់នៅក្នុងតំបន់ផ្សេងៗបានទៀតចា៎ខ្ញុំថាវាអាចបានតែវាស្ថិតនៅក្នុងតំបន់តិចតួចតែប៉ុណ្ណោះចា៎បាទជាក់ស្ដែងគឺខ្ញុំនិយាយចំចំណុចគឺនៅចំណាចា៎បាទហើយបើពីអរ៉ែងមកដល់ជីផាតគឺវាមិនអាចរស់នៅបានទេចា៎បាទដោយសារកន្លែងនេះគឺជាកន្លែងតម្រៃថ្នាក់នៅហើយមានកន្លែងគេធ្វើរ៉ែចា៎បាទហើយក្រៅពីតំបន់ផ្សេងទៀតគឺជាតំបន់មានភ្នំទូលំទូលាយមែនតែតំបន់នោះពូពេញដោយមានដីខ្ពស់បាទហើយមិនសូវមានទឹកនៅពេលរដូវប្រាំងចា៎យើងឃើញថាកន្លងមកនេះបើតាមបទយការដ្ឋបានផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនមួយចំនួនឲ្យទៅធ្វើការរុករករ៉ែទីតាញោមនៅក្នុងតំបន់ជីផាតតើលោកហើយនឹងប្រជាពលរដ្ឋនៅតំបន់នោះមានបានជ្រាបពីរឿងនេះដែរឬទេសម្រាប់ប្រជាជននៅក្នុងជីផាតគឺអត់បានដឹងព័ត៌មាននឹងទេបាទអ្វីដែលបានដឹងគឺបានដឹងតែគាត់ថាឃើញពួកគាត់នឹងគាត់មកមានកម្មករចាក់លូឬក៏អីចឹងចា៎បាទបើព័ត៌មានដែលយើងថាតំណាក់តំណងគ្នាគឺអត់បានដឹងទេបាទចា៎នៅពេលដែលឃើញក្រុមហ៊ុនមកចាក់លូហ្នឹងតើប្រជាពលរដ្ឋមានសកម្មភាពមានប្រតិកម្មយ៉ាងដូចម្តេចដែរទេបាទឲ្យជាក់ស្ដែងគឺប្រជាជននៅក្នុងជីផាតគឺគាត់បានសួរតាមរយៈលោកមេឃុំចា៎បាទហើយសួរតាមរយៈសហគមន៍បាទដូចជាអង្គការហើយក៏សួរថាចុះមន្ត្រីអាជ្ញាធរមូលដ្ឋាននៅក្នុងឃុំរបស់យើងនេះបានដឹងទេការរុករករ៉ែរបស់ក្រុមហ៊ុនមួយចំនួននេះចា៎បាទហើយពេលនោះដូចជាខាងអាជ្ញាធរឬក៏ខាងខ្ញុំឲ្យឆ្លើយថាបានដឹងខ្លះតែខ្លះហ្នឹងអាជ្ញាធរឃុំឯងបើសម្រាប់ខ្ញុំខាងសហគមន៍គាត់បានដឹងទេដូចជាអង្គការគាត់បានដឹងដែរចា៎បាទដូច្នេះប្រជាជនគាត់ថាចុះបើគេធ្វើមិនបានដឹងហេតុអីក៏នាំគ្នានៅស្ងៀមចា៎បាទហេតុមិនក៏យើងមិននាំគ្នាតវ៉ាកុំឲ្យគេរុករករ៉ែនៅក្នុងតំបន់ជីផាតយើងព្រោះតំបន់ជីផាតយើងមានទឹកដីតែប៉ុណ្ណឹងហើយមានព្រៃស្រោងមានសត្វច្រើនក៏នៅតែប៉ុណ្ណឹងហើយបើសិនគេធ្វើអានឹងទៀតវាមិនអស់ចា៎បាទដូច្នេះហើយគឺប្រជាជននឹងមានការតវ៉ាផ្តិតមេដៃរហូតដល់700ជាងនាក់ក្នុងការតវ៉ាហ្នឹងហើយជាបន្តទៀតនេះសូមជិញលោកនឹងទឹកទស្សនិកជនតាមដានទស្សនាបទយការបស់យើងជាបន្តទៀតសូមជិញការដែលលើកឡើងថាសត្វដំរីកំពុងទទួលរងនៅការរំខានឬទីជម្រករបស់វាកាន់តែរួញតូចទៅនោះប្រហែលនឹងคล้ายទៅជាការពិតឧទាហរណ៍ដូចជានៅឃុំជីផាតស្រុកថ្មបាំងខេត្តកោះកុងសប្តាហ៍ថ្ងៃមានក្រុមហ៊ុនមួយចំនួនមានអាជ្ញាប័ណ្ណស្របច្បាប់ពីក្រសួងឧស្សាហកម្មរណធម្មពលបានកំពុងសិក្សាជ្រាវជ្រាវនិងរុករកធនធានរ៉ែទីតាញោមទី1គឺចំពោះក្រុមហ៊ុន United Khmer Group នឹងគឺបានទទួលនៅអាជ្ញាប័ណ្ណបាទពីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលនឹងគឺថាបានមានសិទ្ធិធ្វើការរុករកឡើងនៅលើដីសម្បត្តិចំនួន 2400 ហិកតានៅក្នុងតំបន់ព្រៃភ្នំឯតំបន់ព្រៃនៅក្នុងស្រុកថ្មបាំងជាប់ជាមួយនឹងស្រុកស្រែអំបិលបាទហើយដោយឡែកនឹងក្រុមហ៊ុនសំណាងត្បូងរ៉ែថ្មអាហារនេះអារ៉នគឺត្រូវបានក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលគឺបានផ្ដល់អាជ្ញាប័ណ្ណការរុករកផងហើយនឹងឲ្យធ្វើឧស្សាហកម្មអាជីវកម្មរ៉ែត្បូងថ្មផងក្រុមហ៊ុននេះទទួលបានសិទ្ធិការស្វែងរុករករ៉ែនេះគឺលើផ្ទៃដីគឺ 12,000 ហិកតាតាការសិក្សាស្រាវជ្រាវនិងរុករកធនធានរ៉ែនៅក្នុងព្រៃការពារមានផលប៉ះពាល់ដល់សត្វដំរីឬមានការរំខានដែរឬទេគឺយើងធ្វើមិនមានការផ្ទុះក្ដុំក្ដាំងឲ្យវាផ្អើលទេបាទគឺយើងធ្វើលក្ខណៈមួយស្ងប់ស្ងាត់ហើយសត្វព្រៃយើងមិនអាចឲ្យវាមកប៉ះពាល់ក្នុងតំបន់ដែលយើងធ្វើការឋាននេះពីព្រោះយើងមានរបៀបការពាររបស់យើងធ្វើហើយគឺយើងមានក្រុមទទួលខុសត្រូវចាំបាច់បំផុតគឺដាំឈើពីក្រោយ
ដល់អញ្ចឹងសត្វព្រៃវាអត់មានប៉ះពាល់មកខាងផ្នែកខាងរ៉ែរបស់យើងទេពីព្រោះធនធានរ៉ែរបស់យើង គឺយើងធ្វើទៅតាមតំបន់ដែលយើងឃើញមានអញ្ចឹងយើងមិនអាចធ្វើទាំងអស់បានទេ ក្នុងនាមជាអ្នកអភិរក្សហើយជាអ្នកបច្ចេកទេសយើងសូមនិយាយពាក្យពិតហើយគឺមកជាប៉ះពាល់ទៅដល់ការរស់នៅរបស់សត្វដំរីនិង species និងប្រភេទផ្សេងៗទៀតដែលកំពុងមានវត្តមាននៅទីនោះជាពិសេសក្រពើភ្នំហ្នឹងក៏ប៉ះពាល់ទៅដល់ពួកក្រពើភ្នំដែរដំរីវាត្រូវតែផ្លាស់ប្ដូរបើមិនជាមានការរករ៉ែគឺឬក៏ធ្វើប្រតិបត្តិការរករ៉ែនៅទីនោះ ការសិក្សាស្រាវជ្រាវរករ៉ែនៅតំបន់ខាងលើសូម្បីតែប្រជាពលរដ្ឋរស់នៅទីនោះក៏មានការព្រួយបារម្ភដែរដោយខ្លាចមានការបាត់បង់សត្វដំរីនិងសត្វផ្សេងៗនាពេលខាងមុខ ចង់ឲ្យបាននៅតដល់កូនដល់ចៅខ្ញុំមិនក្រោយឲ្យវាស្គាល់ថាសត្វនឹងមានសត្វដំរីសត្វខ្លាសត្វពស់សត្វស្វាចង់ឲ្យចៅខ្ញុំមិនក្រោយស្គាល់ដែរខ្ញុំអត់ចង់ឲ្យបាត់បង់ចាអត់ចង់ឲ្យបាត់បង់ទេ ពាក់ព័ន្ធនឹងការរុករករ៉ែពាក់ព័ន្ធនឹងសត្វដំរីនេះអ្នកយកការកម្មវិធីសមាធររបស់ទូរទស្សន៍កម្ពុជាទទួលបានព័ត៌មានក្រៅផ្លូវការពីអង្គការក្នុងស្រុកមកថាមានពេលខ្លះសត្វដំរីព្រៃបានធ្វើដំណើរឆ្លងដែនពីប្រទេសកម្ពុជាចូលទៅប្រទេសថៃខេត្តនៅជាប់នឹងព្រំដែនជាមួយនឹងប្រទេសកម្ពុជាទីនោះជាតំបន់ព្រៃការពាររបស់គេប្រសិនបើអញ្ចឹងមែនតើសត្វដំរីព្រៃនៅក្នុងប្រទេសកម្ពុជានាពេលអនាគតនឹងទៅជាយ៉ាងណា មានរបាយការណ៍មិនផ្លូវការបានរាយការណ៍មកថានៅក្នុងស្រុកបរៃនៅក្នុងខេត្តចន្ទបុរីមានការបរបាញ់សត្វដំរីដែលដំរីនោះចេញពីប្រទេសកម្ពុជាយើងទៅចេញពីតំបន់សំឡូតទៅហើយបានបំផ្លាញដំណាំអ្នកស្រុកនៅប្រទេសថៃមួយផ្នែកតូចណាស់នោះហើយឮថាមានយកដំរីថៃបានយកដំរីស្រុក2មកដើម្បីធ្វើ ជាធ្នាក់ហើយតាក់យកតម្រៃនោះប៉ុន្តែពុំបានសម្រេចដោយសារតែតម្រៃនោះវាផ្អើលផែនការលើកទី2ជំហានទី2ឬថាប្រទេសថៃបានធ្វើការបាញ់តម្រៃនោះឲ្យសន្លប់ហើយដឹកយកទៅតំបន់ផ្សេងទៀតតម្រៃទាំងអស់នោះមាន6ក្បាលដែលក្នុងនោះ2ក្បាលមានភ្លុកវែងភ្លុកធំធំ ហើយថាមានចាក់ផ្សាយតាមទូទៅទៀតផងបើតាមបងប្អូនជនជាតិខ្មែរដែលរស់នៅក្នុងប្រទេសថៃនោះបានបញ្យល់យ៉ាងលម្អិតថាដំរីនោះចេញពីតំបន់សំឡូតទៅតើយើងគូនាំគ្នាអភិរក្សសត្វដំរីឲ្យនៅស្ថិតថេរគង់វង្សដោយរបៀបណាបច្ចុប្បន្ននេះគឺយើងយកចិត្តទុកដាក់ខ្ពស់រដ្ឋាភិបាលគឺថាសត្វដំរីយើងចាត់ចូលជាវិទ្យាសាស្ត្រមួយដែលចិត្តប្រពូនដូច្នេះត្រូវបានការពារដោយច្បាប់ ការពារដោយតឹងរឹងបំផុតអ្នកដែលបរបាញ់សត្វដំរីអាចមានទោសធ្ងន់អញ្ចឹងទេយើងមានការការពារណាហើយសប្តាហ៍ថ្ងៃយើងកំពុងតែធ្វើការជាមួយដៃគូអវត្តនានាដើម្បីជួយផ្សព្វផ្សាយដល់ប្រជាពលរដ្ឋក្នុងតំបន់ព្រៃនៅតំបន់ព្រៃការពារក៏ដូចតំបន់ការពារផ្សេងៗហ្នឹងឲ្យចូលរួមជាមួយរដ្ឋាភិបាលចូលរួមជាមួយយើងក្នុងការជួយការពារភាសាដែលចិត្តផុតពូជហ្នឹង ប្រជាពលរដ្ឋមួយចំនួនរស់នៅក្នុងតំបន់ជីផាតនិយាយថាបើសិននៅពេលខាងមុខមានការធ្វើអាជីវកម្មរ៉ែនៅតំបន់ជីផាតពិតប្រាកដមែននោះផលប៉ះពាល់ដល់ប្រធានច្បាស់ជាកើតមានដែលប៉ះពាល់ដល់ការរស់នៅរបស់ពួកគាត់នៅទីនោះចាក់ជាមិនខានទាំងមនុស្សសត្វរស់នៅក្នុងព្រៃនិងត្រីជាដើម ព្រួយបារម្ភដែរខ្លាចអត់ទឹកអត់ត្រីហូបចុះបើធ្វើទៅវាមានជាតិពុលជាតិអីចឹងជាតិពុលនៅទៅលើតាចុះខ្លាចវាហូរមកតាមទឹកចឹងបើធ្វើវាធ្វើមកលើចឹងវាមកហូរធ្លាក់មកចាវាហូរលើមកវាធ្លាក់មកដល់ក្រោមមកវាងាប់ត្រីងាប់សាច់ចឹងយើងបានណាហូបបើយើងនៅនេះណានាងខ្ញុំមិនដែលហូបទឹកឆ្អិនផងហូបតែទឹកឆៅចាហូបទឹកអូទឹកស្ទឹងមានអូននោះខ្ញុំ ចឹងមកឲ្យខ្ញុំខ្លាចប៉ះពីព្រោះសុខភាពខ្ញុំកាន់តែចាស់ទៅទ្រាំទៅម្ដងតិចចាមានការព្រួយបារម្ភដល់ចៅខ្ញុំនៅជំនាន់ក្រោយតូចនឹងទៀតតាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋតាអាជ្ញាធរដែនដីយល់ឃើញយ៉ាងណាដែរគឺយើងបានរៀបចំទៅតាមបែបបទនៃបច្ចេកទេសគឺយើងបានធ្វើជាអាងស្តុកទឹកពោះទឹកដែលយើងយកមកប្រើជាមួយនឹងរ៉ែហ្នឹងមិនឲ្យហូរទៅណាទេ គឺយើងស្តុកទុកមួយអាង
មួយអាងនេះយើងស្តុកទុកបន្ទាប់ពីយើងស្តុកទុកអាងនឹងហើយគឺយើងចូលអាងទី2អាងទី2ដើម្បីចម្រោះទឹកយកអាទឹកដែលយើងប្រើរួចហ្នឹងមិនឲ្យហៀខ្ចាយចេញទេមិនឲ្យប៉ះពាល់ទឹកដទៃទេគឺយើងយកទឹកដដែលហ្នឹងចម្រោះចូលអាងទី2អាងទី2ហ្នឹងជាទឹកមួយដែលយើងចម្រោះហើយយើងយកមកប្រើដល់ហើយហ្មងបាទយើងយកមកប្រើម្ដងទៀតដើម្បីឲ្យវាវិលជា cycle អញ្ចឹងទឹកហ្នឹងមិនអាចចេញទៅណាឆ្ងាយពីក្នុងរង្វង់ហ្នឹងទេមានមតិមួយចំនួនបានលើកឡើងថាប្រសិនបើនៅពេលខាងមុខមានការធ្វើអាជីវកម្មរ៉ែពិតមែននោះផលប៉ះពាល់ដល់បរិស្ថាននឹងកាត់មានឡើងជាមិនខានហើយការរស់នៅរបស់ប្រជាជនខុំជីផានកំពុងតែមានការព្រួយបារម្ភជាខ្លាំងលោកពីខាងដើមលោកមានប្រសាសន៍ថាសត្វដំរីនៅតំបន់ជីផាតនឹងមានច្រើនណាស់គឺប្រជាពលរដ្ឋជួបស្ទើរតែរាល់ថ្ងៃហើយវងដំរីខុសប្លែកពីគ្នាទៀតដូច្នេះតើលោកមានតួលេខទេថាតើសត្វដំរីនៅតំបន់នោះមានចំនួនប្រមាណដែរទៅនៅក្នុងដំរីតំបន់ជីផាតបើអ្វីដែលតាមខ្ញុំស្មានគឺមាន100ជាងក្បាលនៅក្នុងជួរភ្នំកវាយចា៎បាទពីព្រោះតម្រៃខ្លះអាចនៅចំណុចផ្សេងពីគ្នាចា៎បាទប៉ុន្តែអ្វីដែលបានប្រជាជនបានជួបហើយមួយចំនួននេះគឺវងដំរីធំបាទជាលក្ខណៈដំរីធំហើយនៅមួយវងរបស់វានឹងប្រហែលជា50ជាងក្បាលចា៎បាទហើយនឹងដូចខ្ញុំរឿងបងអញ្ចឹងគឺវាអាចមានវងវាមានទូចមានធំតែអ្វីដែលខ្ញុំបានវិភាគនឹងទៅលើសត្វដំរីហើយប្រជាជនដែលគាត់បានឃើញតាមយើងគិតប្រហែលជា100ជាងក្បាលនៅក្នុងជួរភ្នំកវាយហើយខ្ញុំសង្ឃឹមថានៅក្នុងភ្នំកវាយយើងនេះមានច្រើនជាងគេចានៅក្នុងបទយកាបានលើកឡើងថាមានសត្វដំរីមួយចំនួនបានឆ្លងពីប្រទេសយើងចូលទៅប្រទេសថៃតើលោកមានបានជ្រាបទេថាតើមូលហេតុអ្វីបានជាសត្វដំរីនឹងចេញពីប្រទេសយើងចូលទៅប្រទេសគេសំខាន់ផុតគឺការរស់នៅរបស់សត្វចា៎បាទមិនមែនវាពឹងផ្អែកទៅលើតំបន់ព្រៃធំហើយសម្បូរព្រៃនោះទេចា៎បាទទី1គឺវាមានទឹកចា៎បាទទី2វាអាចចំណីរបស់វានឹងគឺវានៅកន្លែងនឹងហ្មងហើយធម្មតាតម្រៃស៊ីដេកនៅហ្នឹងហើយវាត្រូវការតំបន់វិលជុំរបស់វាមានន័យថាវារស់ស៊ីពនាចបងបាទ7ថ្ងៃក្រោយគឺវានៅតំបន់នេះហើយ7ថ្ងៃក្រោយគឺវានៅតំបន់ផ្សេងបាទដូច្នេះគឺវាអាចវិលជុំហើយតម្រាយរបស់វាដើមឈើមួយដើមលុះត្រាតែដើមឈើនឹងមានលាស់ត្រួយខ្ចីបានវាវិលមកដំណើររបស់វាវិញចា៎បាទដូច្នេះតម្រៃត្រូវការរស់នៅត្រូវការទឹកនិងត្រូវការចំណីរបស់វាជាទៀងទាត់ចា៎ប្រសិនបើតម្រៃខ្វះទឹកហើយខ្វះចំណីរបស់វាទៀងទាត់ទេវានឹងកិច្ចពីតំបន់ហ្នឹងវាទៅរស់នៅតំបន់ផ្សេងចា៎បាទគឺត្រូវតែកិច្ចវាមិនអាចរស់នៅបានទេហើយវាខុសពីសត្វផ្សេងបាទសត្វផ្សេងវាអាចរស់នៅតំបន់ផ្សេងវាអាចផឹកទឹកដង្សើមបានហើយវាអាចស៊ីផ្លែផ្កាឈើជាលក្ខណៈរបស់វាបានតែដំរីវាត្រូវការស៊ីទាំងយប់ស៊ីទាំងថ្ងៃបាទដូច្នេះវាមិនមែនពឹងទៅលើព្រៃអីណាយើងមានជួរភ្នំកវាយព្រៃសម្បូរក៏ប៉ុន្តែវាអាចសត្វនឹងកិច្ចវាកិច្ចបានតែមួយរយៈក្រោយពីវាឃើញថាការស៊ីរបស់វាការរស់នៅរបស់វាអត់បានសុខទេវានឹងកិច្ចទៅកន្លែងណាដែលមានសុវត្ថិភាពបាទហើយចំពោះការបង្កសម្លេងកងរំពងគួរឲ្យភ័យខ្លាចតែអាចធ្វើឲ្យដំរីរត់ចេញពីតំបន់នឹងដែរទេបាទការបំពងសម្លេងបើយើងមានលក្ខណៈជាសម្ដីឬក៏អីជាធម្មតាគឺវាអត់កិច្ចទេបាទបើយើងមានជាលក្ខណៈជាម៉ាស៊ីនភ្លើងហើយវាអាចធុំផ្សែងភ្លើងវាអាចធុំក្លិនប្រេងម៉ាស៊ីនឬក៏អាចបំពងសម្លេងដោយម៉ាស៊ីនណាដែលអាចលឺខ្លាំងគឺវានឹងកិច្ចបាទប្រភេទសត្វនេះវាសំខាន់ផុតគឺវាមិនត្រូវការធុំក្លិនជាលក្ខណៈមនុស្សហើយលក្ខណៈប្លែកអ្វីទេបាទប្រស័តនេះអស់នេះគឺមានសិទ្ធិការពាររបស់វាត្រឹមត្រូវដូចជាមនុស្សយើងអញ្ចឹងបាទលោកសប្តាហ៍នេះនៅក្នុងសហគមន៍របស់លោកតើយល់ឃើញថាសត្វដំរីមានអត្ថប្រយោជន៍យ៉ាងដូចម្តេចខ្លះដែលបានជំនុំគ្នាធ្វើការអភិរក្សបាទប្រយោជន៍ពីសត្វដំរីទី1គឺសត្វនឹងវាចិត្តផុតពូជចា៎បាទហើយជាសត្វធំដែលកម្រនឹងមានចា៎បាទហើយទី2គឺសត្វដំរីហ្នឹងប្រសិនបើយើងអាចយកវាយកមកចិញ្ចឹមឬក៏យើងអាចថែរក្សាបង្ហាត់បង្រៀនវានឹងមានលក្ខណៈជួយជាកម្លាំងមនុស្សនឹងដូចជាមនុស្សឬក៏គ្រឿងយន្តមួយចំណែកអញ្ចឹងចា៎បាទនឹងទី2ហើយទី3គឺសត្វដំរីគឺអាចមានន័យថាដាំដើមឈើឡើងវិញចា៎បាទទី1គឺវាអាចស៊ីផ្លែឈើពីតំបន់មួយវាអាចចុះអាចនៅតំបន់មួយដូច្នេះហើយវាក្របរបស់វានឹងវាអាចដុះ
ចាសូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកនៅក្នុងថ្ងៃនេះ បាទអរគុណបង លោកស្រីអ្នកនាងកញ្ញាទូទាំងទស្សនិកជនជាទីគោរពកិច្ចពិភាក្សារវាងនឹងខ្ញុំនិងលោកព្រំហឹងនៅក្នុងពេលនេះសូមបញ្ចប់ត្រឹមនេះហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាស្វែងយល់ពីរបាយការណ៍របស់អ្នករាយការណ៍ព័ត៌មានវិញម្ដងសូមជឿ ព្រះពុទ្ធបានសម្ដែងថាព្រះសង្ឃគឺជាស្រែបុណ្យដ៏ល្អសម្រាប់ការគោរពប្រតិបត្តិរបស់ពុទ្ធបរិស័ទប៉ុន្តែកន្លងមកនេះមានបុគ្គលសង្ឃមួយចំនួនតូចបានប្រព្រឹត្តប្រឆាចនឹងវិន័យធម៌ជាហេតុធ្វើឲ្យមានការប៉ះពាល់ដល់វិស័យព្រះពុទ្ធសាសនាតើកត្តាអ្វីដែលធ្វើឲ្យមានការប្រព្រឹត្តប្រឆាចនឹងវិន័យធម៌តើមានវិធានការដូចម្តេចខ្លះដើម្បីទប់ស្កាត់បញ្ហានេះឡើងដើម្បីជ្រាបច្បាស់សូមអញ្ជើញទស្សនាបទយកការនេះដូចតទៅ នៅក្នុងប្រទេសកម្ពុជាមានវត្តជាង 4000 វត្តនិងព្រះសង្ឃប្រមាណជា 60000 អង្គក្នុងនោះភាគច្រើនបំផុតបានប្រកាន់ខ្ជាប់ខ្ជួននៅព្រះវិន័យធម៌សម្រាប់ព្រះកាយជាស្រែបុណ្យសម្រាប់ការគោរពប្រតិបត្តិរបស់ប្រជាពលរដ្ឋខ្មែរប្រហែលជា 95% ដែលជឿទៅលើសាសនាព្រះពុទ្ធ ប៉ុន្តែកន្លងមកក៏មានបុគ្គលសង្ឃមួយចំនួនតូចបានប្រព្រឹត្តប្រឆាចព្រះធម៌វិន័យធ្វើឲ្យមានការអាប់អោនកិត្តិយសដល់វិស័យព្រះពុទ្ធសាសនាជាពិសេសប៉ះពាល់ដល់កិត្តិនាមរបស់ព្រះសង្ឃក្នុងចំនួនភាគច្រើនជាក់ស្ដែងដូចជាករណីអតីតសង្ឃនេតខៃនៅវត្តស្រះចកបានធ្វើឲ្យពុទ្ធបរិស័ទមានការខកចិត្តយ៉ាងខ្លាំង ចាមូលហេតុអីដែលធ្វើឲ្យប្រសង់មួយចំនួនខុសឆ្គងគឺមកពីលោកអត់គោរពធម៌វិន័យអត់បានសិក្សាធម៌វិន័យមិនខុសអីពីយើងប្រសក់អត់គោរពច្បាប់ចឹងឯងធម៌វិន័យជាច្បាប់ហើយច្បាប់នោះឯងជាច្បាប់ដែលត្រូវស្ម័គ្រចិត្តគោរពដោយមានការទទួលខុសត្រូវដោយខ្លួនឯងពិត គេគោរពបូជាទៅគេឃើញថាសាសនាមានលោកធ្វើអញ្ចឹងប៉ុន្តែនេះជាបុគ្គលទេមិនមែនជាព្រះកំណត់ឲ្យធ្វើអញ្ចឹងទេ យោងទៅតាមទស្សន័យនៃពុទ្ធសាសនាទៅលើអ្វីដែលជាអំពើនិងកម្មផលដែលគេបានធ្វើហើយគេទទួលខ្លួនឯងគេទទួលខ្លួនឯងគ្មាននរណាមកទទួលជំនួសនោះទេអញ្ចឹងសូមអធិស្ឋានចំពោះញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យយល់ថាដូរមកធ្លាយរមែងមានតក់មាននាល អ្នកជំនាញផ្នែកសាសនាបានអះអាងថាករណីរឿងរ៉ាវនៅវត្តស្រះចកគឺជារឿងបុគ្គលដែលមិនគោរពធម៌វិន័យមិនបានសិក្សាអំពីច្បាប់ទម្លាប់ប៉ុន្តែកន្លងមកការប្រព្រឹត្តមិនគប្បីរបស់បុគ្គលសង្ឃមួយចំនួនតូចវាក៏ជាការធ្វេសប្រហែសរបស់ស្ថាប័នគ្រប់គ្រងផ្នែកព្រះពុទ្ធសាសនានេះដែរជាពិសេសគឺការគ្រប់គ្រងហាក់មានភាពធូររលុងតាំងពីអាជ្ញាធរមូលដ្ឋានរហូតទៅដល់ព្រះចៅអធិការថាមិនបានពិនិត្យពីពងសាវតានិងប្រវត្តិអ្នកចូលមកបួសឲ្យបានច្បាស់លាស់ មកពីការយោគយល់ខ្លះមានទោសកំហុសនៅកន្លែងនឹងរត់គេចពីទោសទៅកន្លែងខេត្តផ្សេងស្រុកផ្សេងទៅបួសអ្នកខ្លះប្រព្រឹត្តលបែងស៊ីសងឬមួយក៏គ្រឿងញៀនឬក៏ពៀលាផ្សេងម្ដាយឪពុកអប់រំមិនបានបែរទៅយកទៅឲ្យបួសជួនកាលអ្នកនោះឯងដែលប្រព្រឹត្តខុសទៅធ្វើឲ្យខូចដល់វត្តដែលទទួលបួសនោះទៀតចាពេលខ្លះទៅក្នុងវត្តនោះអត់ចេះមើលវីដេអូផ្ដេសផ្ដាស់ទៅដល់អ្នកបួសនឹងឯងអាងអ្នកមានកូនអ្នកមានអីចឹងយកអាផ្ដេសផ្ដាស់ទៅដាក់ក្នុងវត្តនោះឆ្លងទៅក្នុងវត្តនោះទៀតខូចអស់ទៅទៀត បើចឹងទេតើតាវិនិច្ឆ័យនឹងស្បាប់ពិនិត្យនឹងត្រឡប់ដល់អាជ្ញាធរដែនដីដល់មូលដ្ឋាននីមួយមុននឹងបួសណាជួនកាលបុគ្គលនោះចង់មកប្រអាប់យើងចង់មកប្រអាប់ពុទ្ធសាសនាយើងជួនកាលបុគ្គលនឹងមកឲ្យសាសនាពុទ្ធយើងនឹងធាក់ថយតែมันអាចទេជួយយើងវិនិច្ឆ័យតែហ្នឹងជួនកាលมันបានតាមដានมันបានក្នុងតាមដានក្នុងប្រវត្តិរូបស្រេចខូចដល់អារាមខូចដល់ពុទ្ធសាសនាយើងសាសនាដទៃគេសោយសំអកណាអញ្ចឹងយើងមើលវិនិច្ឆ័យឲ្យបានច្បាស់លាស់ សកលភាវូនីយកម្មគឺជាដើមចមួយដែរដែលអ្នកជំនាញផ្នែកសាសនាចាត់ទុកថាជាកត្តានាំឲ្យព្រះសង្ឃមួយចំនួនតូចងាកចាកពីព្រះវិន័យធម៌ព្រោះថាសម្ភារៈនិយមគឺជាការអូសទាញធ្វើឲ្យមានការលោភលន់និងបាត់បង់ភាពជាអ្នកបួសផងដែរ ខ្ញុំនិយាយឲ្យចំចុះមានវត្តមួយនោះពេលល្ងាចម៉ោង 5 ខ្ញុំទៅដល់មានបងមួយនៅកណ្ដាលវត្តហើយខ្ញុំមើលទៅឃើញទិសណាក៏ឃើញតែលោកនិយាយទូរស័ព្ទ ងាកមកជុំខ្លួនឃើញតែលោកនិយាយហើយខ្ញុំក៏សួរលោកដែរថាលោករវល់កិច្ចការអីតាក់ទងអីលោកជាថាទៅហើយខ្ញុំក៏មិនសូវជឿទាំងស្រុងដែរលក្ខណៈនេះគេឲ្យឈ្មោះហៅថាសម្ភារៈនិយមបើឋានៈជាប្រសង់ណាលោកដាក់ខ្លួនលោកចូលទៅក្នុងសម្ភារៈនិយមហើយ
តើលោកជាអ្នកទូនមានគេទូនមានពុទ្ធបរិស័ទហ្នឹងទូនមានវាមិនទៅ ចំណែកព្រះសង្ឃវិញព្រះអង្គខ្លះបានយល់ថាសកលភាវូនីយកម្មឬបច្ចេកវិទ្យាទំនើបបានជួយដល់ព្រះសង្ឃក្នុងការធ្វើឲ្យវិស័យព្រះពុទ្ធសាសនាមានការរីកចម្រើនបើសិនជាការប្រើប្រាស់នៅក្នុងផ្លូវត្រូវព្រោះតាមរយៈបច្ចេកវិទ្យាទំនើបនេះអាចឲ្យព្រះសង្ឃធ្វើការស្វែងយល់ពីព្រះពុទ្ធសាសនានៅបណ្ដាប្រទេសផ្សេងៗដើម្បីយកមកអភិវឌ្ឍវិស័យព្រះពុទ្ធសាសនានៅកម្ពុជាចំពោះអ្នកប្រើប្រាស់វិញនោះក៏បីចេះប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យានោះថាតើយើងគួរប្រើរបៀបណាគួរប្រើរបៀបណាដើម្បីឲ្យវាមានផលប្រយោជន៍ជាវិជ្ជមានបងមានផលប្រយោជន៍ជាវិជ្ជមានសម្រាប់សង្គមសម្រាប់គ្រួសារនិងសម្រាប់បុគ្គលម្នាក់ម្នាក់អញ្ចឹងព្រះសង្ឃក៏លោកត្រូវការអភិវឌ្ឍវិស័យសាសនាជាពិសេសគឺពុទ្ធសាសនាណាអភិវឌ្ឍវិស័យពុទ្ធសាសនាឲ្យបានរីកចម្រើនជឿនលឿនផងដែរជឿនលឿនផងដែរអញ្ចឹងលោកក៏បីចេះដឹងការប្រើប្រាស់នៅកុំព្យូទ័រចេះវាយកុំព្យូទ័រចេះប្រើប្រាស់នៅអ្វីដើម្បីថាតាមប្រព័ន្ធបច្ចេកវិទ្យាហ្នឹងធ្វើយ៉ាងណាឲ្យកិច្ចការហ្នឹងនៅក្នុងកិច្ចការវត្តក្តីនៅក្នុងកិច្ចការនៅក្នុងទីកន្លែងប្រសង់ស្ថាប័នរបស់ប្រសង់បម្រើការឲ្យវិស័យពុទ្ធសាសនាហ្នឹងបានដំណើរការនឹងទាន់នឹងគេដោយសារកម្ពុជាមានសេរីភាពខាងការគោរពសាសនាមានសាសនាផ្សេងជាច្រើនបានចូលមកកម្ពុជាក្នុងនោះក៏មានសាសនាគ្រិស្តផងដែរចំពោះសាសនាគ្រិស្តនេះអ្នកជំនាញផ្នែកពុទ្ធសាសនាបានបង្ហាញនៅកង្វល់អំពីវិធីអូសទាញប្រជាពលរដ្ឋខ្មែរឲ្យចូលសាសនារបស់គេដែលភាគច្រើនតំដៅទៅលើក្រុមមនុស្សវ័យក្មេងព្រោះហេតុអីក្មេងវាអាចបង្កើតជាកូនជាចៅជាអីតទៅទៀតហើយកូនចៅរបស់ក្មួយដែលចូលនៅក្នុងសាសនានោះគ្រឹះនោះថ្ងៃក្រោយខ្លាយទៅជាគ្រឹះទាំងអស់ចុះឧបមាថាว่าយើងខាងពុទ្ធសាសនានេះអត់គិតគូរតម្រង់ទិសការងារឬការអភិវឌ្ឍទៅចូលចំណោមក្មេងទេថ្ងៃក្រោយក្មេងភាគច្រើនបំផុតនឹងคล้ายខ្លួនទៅជាគ្រឹះប្រជាជនដែលគាត់ទៅកាន់ខាងនេះទៅកាន់ខាងនោះអានឹងជាអំពើល្អដែលគាត់បានសាងសម្រាប់ទុកខ្លួនគាត់ឃើញថាល្អបានគាត់កាន់សាសនាគ្រឹះកើតឡើងនៅកម្ពុជានេះយើងមានដោយសារយើងរដ្ឋធម្មនុញ្ញយើងបើកទលាយមិនប្រកាន់និន្នាការនយោបាយសាសនាអ្វីទាំងអស់លើទឹកដីកម្ពុជាអញ្ចឹងយើងបើកឲ្យមានសិទ្ធិសេរីភាពនិកាយរបស់សាសនាគ្រឹះក៏យើងមាននិកាយច្រើនដែរមាននិកាយតូចជាច្រើនទៀតគ្រឹះខំអូសទាញទៅតាមរយៈគឺដោយសារគេមានលុយមានថវិកាច្រើនគេអូសទាញទៅមុខប៉ុន្តែខ្ញុំជឿជាក់ថាប្រជាជនខ្មែរដែលយើងជឿជាក់លើធម៌ពុទ្ធជឿលើកម្មផលជឿលើបុណ្យបាបមិនអាចទីបានទេអាដាមមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានអះអាងថាក្រសួងបានចាត់វិធានការម៉ឺងម៉ាត់ធ្វើយ៉ាងណាមិនឲ្យវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋទទួលរងនូវផលប៉ះពាល់ដោយបុគ្គលសង្ឃមួយចំនួនតូចនិងការយាយីពីសាសនាដទៃទេក្នុងនោះមានដូចជាការរៀបចំជាសិក្ខាសាលាកម្មវិធីបង្រៀនធម៌តាមសាលានិងការផ្សព្វផ្សាយធម៌តាមប្រព័ន្ធឃោសនាទាំងរដ្ឋនិងឯកជនផងដែរធ្វើយ៉ាងណាដើម្បីឲ្យកុលបុត្រកុលដាយើងដែលយុវជនយើងចេះស្គាល់គុណស្គាល់ទោសស្គាល់បុណ្យស្គាល់បាបអំពើខ្ពស់ខ្ពើទាបនេះហើយជាបុណ្យជាគុណធម៌មួយដែលយើងពិបាកនឹងនេះណាពីព្រោះថាมันអាចធ្វើបានភ្លាមទេអញ្ចឹងបានខ្ញុំថាធ្វើជាបដាអប់រំជាបដានៅពេលណាមួយយើងនឹងគេជ្រួតជ្រាបទាំងអស់អំពើល្អនោះគឺនឹងនេះបានធ្វើតលតែជួយទាំងអស់គ្នាមិនមែនជួយតែក្រសួងធម្មការមួយបានទេអាត្មាក៏បានបង្កើតឲ្យមានហៅថាបទបញ្ជាអមពុទ្ធវិន័យបទបញ្ជាផ្ទៃក្នុងអមពុទ្ធវិន័យទោះបីថាមានរបស់ក្រសួងធម្មការនិងសាសនាគណៈសង្ឃនយោប៉ុន្តែត្រូវមានបទបញ្ញត្តិអមព្រះវិន័យសម្រាប់វត្តទៀតដើម្បីធានាពង្រឹងនៅក្រមសីលធម៌របស់ព្រះសង្ឃភិក្ខុសាមណេរសិស្សនិស្សិតរស់នៅក្នុងវត្តធ្វើយ៉ាងណាឲ្យគេដើរទៅតាមគន្លងផ្លូវត្រូវគន្លងធម៌វិន័យ
ឲ្យមានក្រមសីលធម៌ត្រឹមត្រូវ ទោះជាមានការបង្ហាញពីមូលហេតុផ្សេងៗដែលបណ្ដាលឲ្យមានការប៉ះពាល់ដល់វិស័យព្រះពុទ្ធសាសនាយ៉ាងណាក៏ដោយក៏ព្រះចៅអធិការថ្មីនៃវត្តស្រះចកបានមានថេរដីកាថាទីអារាមគឺជាកន្លែងមួយសម្រាប់ការគោរពបូជាដល់មនុស្សគ្រប់រូបចំណែកបុគ្គលដែលបានប្រព្រឹត្តខុសក៏បានទទួលទោសរួចទៅហើយដែរហេតុនេះព្រះអង្គសូមអំពាវនាវដល់ពុទ្ធបរិស័ទទាំងអស់សូមអញ្ជើញមកធ្វើបុណ្យនៅវត្តស្រះចកឲ្យបានច្រើនកកកលោកស្រីពេញមិត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះនៅសន្តាគារភ្នំពេញមានបើកកិច្ចពិគ្រោះយោបល់ជាសាធារណៈលើសេចក្តីព្រាងឯកសារស្តីពីទម្រង់ឯកសារផ្តល់ព័ត៌មានសម្រាប់ការបោះផ្សាយមូលបត្រកម្មសិទ្ធិសាធារណៈដូច្នេះសូមអញ្ជើញលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញការត្រៀមរៀបចំបោះផ្សាយមូលបត្រការរៀបចំកិច្ចប្រជុំពិគ្រោះយោបល់នេះថ្ងៃនេះគឺយើងធ្វើទៅតាមអ្វីដែលយើងធ្លាប់អនុវត្តកន្លងមកកាលណាបទបញ្ញត្តិណាមួយដែលនឹងរៀបចំអនុម័តដោយគណៈកម្មការមួយបាកម្ពុជាយើងតែងតែរៀបចំធ្វើកិច្ចប្រជុំពិគ្រោះយោបល់អញ្ជើញស្ថាប័នរដ្ឋពាក់ព័ន្ធដែលពាក់ព័ន្ធនៅក្នុងវិស័យមូលបត្រហ្នឹងអញ្ជើញវិស័យឯកជនហើយនិងស្ដេចគួរអភិវឌ្ឍទាំងអស់ដើម្បីមកចូលរួមពិភាក្សាគ្នាថាលើសេចក្តីព្រាងប្រកាសឬបទបញ្ញត្តិណាមួយដែលយើងបានរៀបចំរួចមកហើយនោះដើម្បីគៀងគោមតិយោបល់កំណត់ផ្សេងដើម្បីឲ្យសេចក្តីព្រាងនេះដល់ពេលដែលចូលអនុម័តជាធរមានទៅអាចអនុវត្តទៅដោយរលូនមានសង្កត់ភាពគ្រប់បទបញ្ញត្តិទាំងអស់តើតើនឹងទីផ្សារភាគហ៊ុនយើងបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងដំណើរការរៀបចំបទបញ្ញត្តិអញ្ចឹងការរៀបចំបទបញ្ញត្តិនេះជាចំណុចសំខាន់ទាមទារឲ្យមានការផ្ដល់យោបល់ការពិភាក្សាច្រើនដើម្បីប្រមូលព័ត៌មានធាតុចូលសំខាន់សម្រាប់ឲ្យបទបញ្ញត្តិនៅក្នុងវិស័យមូលបត្រហ្នឹងកាន់តែប្រសើរអញ្ចឹងកិច្ចពិភាក្សាថ្ងៃនេះគឺជាចំណុចចម្បងដើម្បីលើកកម្ពស់និងធ្វើឲ្យកាន់តែមានសុក្រឹតភាពទៅលើបទបញ្ញត្តិរបស់គណៈកម្មការមូលបត្រហើយអ្វីដែលការព្រួយបារម្ភរបស់ប្រជាជនថាតើមានការព្រួយបារម្ភទុកចិត្តមិនទុកចិត្តឬក្រុមហ៊ុនបោះផ្សាយមិនដឹងជាគេយកទុនដែលយើងទិញភាគហ៊ុនទៅយកធ្វើអ្វីគឺជាកម្មវត្ថុនៃការពិភាក្សាថ្ងៃនេះមានន័យថាក្រុមហ៊ុនត្រូវផ្ដល់ព័ត៌មានទាំងអស់ដែលខ្លួនមានតាមរយៈឯកសារផ្ដល់ព័ត៌មានឬដែលមានប្រកាសរបស់យើងមួយប្រកាសស្តីពីការបោះផ្សាយលក់មូលបត្រជាសាធារណៈហ្នឹងបានតម្រូវក្រុមហ៊ុន disclose មានផ្ដល់ព័ត៌មានឲ្យសាធារណជនដឹងទាំងអស់ទាំងប្រាក់ចំណេញក្នុងរយៈពេល3ឆ្នាំហើយនឹងប្រាក់ចំណេញយើងប្រមាណទៅអនាគតហើយមានទាំងកត្តាហានិភ័យផ្សេងដៃគូប្រកួតប្រជែងទីផ្សារហើយទាំងអភិបាលកិច្ចសាជីវកម្មអីទាំងអស់គឺត្រូវផ្ដល់ព័ត៌មានទាំងអស់ដើម្បីឲ្យប្រជាជនកម្ពុជាអ្នកដែលចង់ទិញគាត់យល់ដឹងតើក្រុមហ៊ុននេះមានស្ថានភាពអញ្ចេះតើយើងគួរទិញឬមិនទិញហើយអ្វីដែលយើងបានបញ្ជាក់ក្នុងអង្គសិក្ខាសាលាក្នុងកិច្ចប្រជុំពិគ្រោះយោបល់ថាមុននឹងទិញត្រូវមើលឯកសារនោះឲ្យបានច្បាស់ដើម្បីមុនធ្វើការសម្រេចចិត្តថាទិញហើយបើសិនឡើយមិនច្បាស់ទេយើងអាចសួរអ្នកជំនាញដែលយើងនឹងផ្ដល់អាជ្ញាប័ណ្ណជូននោះអ្នកជា broker dealer ហ្នឹងគាត់ជំនាញផ្នែកហ្នឹងគាត់ឲ្យ advice បានថាគួរទិញឬមិនទិញប៉ុន្តែការសម្រេចចិត្តគឺនៅលើខ្លួនយើងផ្ទាល់ហើយចំពោះផលប្រយោជន៍យើងអាចឃើញមានផលប្រយោជន៍សម្រាប់បុគ្គលចំពោះបុគ្គលអ្នកខ្លះដែលគាត់មានសាច់ប្រាក់ច្រើនហើយគាត់មានគំនិតជាសហគ្រិនគាត់អាចរកស៊ីប្រកបរបរទទួលទានហ្នឹងតាមចំណេះជំនាញរបស់គាត់ទៅហើយអ្នកខ្លះគាត់នៅសល់លុយអញ្ចឹងគាត់អាចវិនិយោគនៅក្នុងវិស័យផ្សេងក្នុងនោះនៅក្នុងវិស័យភាគហ៊ុនដែរនៅក្នុងទីផ្សារភាគហ៊ុនដែរអញ្ចឹងទីផ្សារភាគហ៊ុនហ្នឹងជួយគៀងគរសាច់ប្រាក់អ្នកដែលគាត់នៅសល់សាច់ប្រាក់ហ្នឹងផ្ដល់ទៅឲ្យអ្នកដែលខ្វះសាច់ប្រាក់ប៉ុន្តែគាត់មានគំនិតជំនួញដើម្បីបានដើមទុនហ្នឹងយកទៅប្រកបអាជីវកម្មបន្តទៀតអញ្ចឹងនៅពេលដែលយន្តការហ្នឹងដើរអញ្ចឹងវាជាធាតុចូលសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសយើងគឺយើងនឹងបើកទីផ្សារនៅពាក់កណ្ដាលឆ្នាំក្រោយឥឡូវវាយើងធៀបផ្សំវាសង់តែមានអស់រួចទៅហើយយើងមានអាជ្ញាធរគឺជាគណៈកម្មការមួយបាកម្ពុជាដែលមានដល់បកនាយករដ្ឋមន្ត្រីកិច្ចជនជាប្រធានហើយបន្តមកទៀតយើងក្នុងខែហ្នឹងយើងនឹងផ្ដល់អាជ្ញាប័ណ្ណទៅដល់ក្រុមហ៊ុនមូលបត្រហើយនឹងជា underwriter ដែលតួនាទីសំខាន់ក្នុងការរៀបចំឯកសារផ្ដល់ព័ត៌មាននេះជា broker dealer and investment advisor បន្ទាប់ពីនេះយើងខ្ញុំសូមអញ្ជើញលោកស្រីតាមដានចំណាប់អារម្មណ៍របស់កម្មវិធីយើងដូចតទៅកាលខ្លួននៅក្មេងមនុស្សចោមស្នេហ៍ពេលចាស់ដុសស្លែខូចសម្រស់កម្លាំងកកខ្សោយទឹកកកខ្សោះភ្លេចអស់ស្នាដៃដែលធ្លាប់ល្បីសំណង building ធ្លាប់សង្ហាពេលនេះคล้ายជាដូចធូលីពុកផុយបែកបាក់ស្ទើរខ្ទេចខ្ទីអ្នកស្នាក់វក់វីនឹងការដេញដេកគិតដេកព្រួយថាទៅណាឬងើបតវ៉ាមិនចាក់ចេញដូចជាមិនសមចិត្តទុម្នេញអ្នកទិញឲ្យថោកទិញអ្វីវិញបាន
កម្មវិធីសមាធិប្រចាំសប្តាហ៍មានផ្សាយជូនទេសនារៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយជូនឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 1 រសៀលលើកទី2រៀងរាល់ម៉ោង 1 ទីភ្លឺថ្ងៃពុធលោកអ្នកអាចទស្សនាគេហទំព័រឬចូលរួមបញ្ចេញមតិយោបល់តាមរយៈ SMS និង Email ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់ប្រសិនបើលោកអ្នកចង់ទស្សនាវីដេអូកម្មវិធីសមាធិប្រចាំសប្តាហ៍លើប្រព័ន្ធអ៊ីនធឺណិតលោកអ្នកគ្រាន់តែចូលទៅប្រព័ន្ធ website www.equitycam.tv នោះជាការស្រេចសូមគ្រប់នឹងជំរាបសួរលោកស្រីទូរទស្សនិកជនជាទីគោរពនេះគឺជាកម្មវិធីសមាធិប្រចាំសប្តាហ៍ទី159ប្រធានបទវែងនៅក្នុងសប្តាហ៍នេះសូមរយៈអំពីការរុករករ៉ែទីតញោមនៅតំបន់ដែនជម្រកសត្វព្រៃនិងផលប៉ះពាល់របស់វាអមដោយការពិភាក្សានៅក្នុងស្ទូឌីយោជាមួយវិក្កាមមានបទពិសោធន៍រីឯប្រធានបទខ្លីបង្ហាញពីព្រះពុទ្ធសាសនាវគ្គនយោបាយសង្គមលោកអ៊ុយប៊ូមីននឹងបង្ហាញជលោកអ្នកអំពីការបោះផ្សាយមូលបត្រកម្មសិទ្ធិជាសាធារណៈចុងបញ្ចប់នៃកម្មវិធីគឺចម្រាប់រំកម្មវិធីសមាធិប្រចាំសប្តាហ៍ទី159ស្ដីហើយលោកក៏មានបទពិសោធន៍ជាច្រើនតាក់ទងទៅនឹងការរស់នៅនិងតម្រូវការរបស់សត្វព្រៃចា៎ហើយជាបន្តទៀតនេះខ្ញុំសូមអញ្ជើញលោកនិងទូទស្សនិកជនតាមដានស្ដាប់នៅការបញ្ចេញមតិរបស់សាធារណជនតាក់ទងទៅនឹងប្រធានបទរបស់យើងថ្ងៃនេះសូមអញ្ជើញមានតែបានជួបសត្វដំរីព្រៃទេអត់បានជួបទេជួបកាលសំណន់តែអាណាធិបតេយ្យតែធ្វើឈើកាលសំណន់93 94ហ្នឹងរហូតហ្នឹងខ្ញុំជួបនឹងវងនៅកន្លែងនេះហ្នឹងធំសង្កពិតនៅកន្លែងនេះហ្នឹងមានតែលឺអ្នកស្រុកអ្នកភូមិគាត់និយាយតែធ្លាប់បានជួបសត្វដំរីព្រៃធ្លាប់លឺគេថាមានហ្មងតាមលឺគេនិយាយថាអាស្រ័យជុំបាន30ក្បាលបងអូនមានដឹងដំរីមាននៅក្នុងខេត្តណាខ្លះបាទខ្ញុំអត់ដឹងដែរកោះកុងឃើញច្រើនហ្មងភាគច្រើនហ្មងអ៊ំគិតថាដំរីនៅប្រទេសខ្មែរយើងសពថ្ងៃហ្នឹងមានការកើនឡើងឬក៏ថយចុះអត់កើនឡើងថយចុះបងព្រោះវាភាគច្រើនអ្នកដើរដាក់អន្ទាក់ដើរប្រមាញ់ដើរអីហ្នឹងបងពួកចិនពួកអីមកកគុកកកាត់អីពេញណាអីចឹងវារួតបាត់ឥឡូវហ្នឹងមានក្រុមហ៊ុន